បាទសួស្តីបងប្អូនទាំងអស់គ្នាជួបគ្នាសាជាថ្មីជាមួយនឹង Channel English Learner ដែលថ្ងៃនេះដែរខ្ញុំចង់ចែករំលែកបងប្អូនតាក់ទងទៅនឹងពាក្យ cleaning supply បាទអញ្ចឹងពាក្យថា cleaning supply យើងប្រែថាសម្ភារៈសម្រាប់សម្អាតបាទដែលពាក្យ cleaning យើងប្រែថាស្អាតឬក៏សម្អាតហើយ supply យើងប្រែថាសម្ភារៈសម្រាប់គ្រប់គ្រងឲ្យមួយបាទអញ្ចឹងពាក្យថា cleaning supply យើងប្រែថាសម្ភារៈសម្រាប់ធ្វើការសម្អាតបាទអញ្ចឹងយើងចាប់ផ្ដើមអានតាក់ទងទៅនឹងពាក្យ cleaning supply របស់យើងទាំងអស់គ្នាដែលពាក្យទី1នោះយើងអានថា feather duster feather duster feather duster ពាក្យថា feather duster យើងប្រែថាអំបោះដែលធ្វើពីរោមសត្វបាទដែលពាក្យថា feather នេះយើងប្រែថារោមសំដៅទៅលើរោមសត្វអីហ្នឹងហើយ duster នេះសំដៅទៅលើអ្នកបោះជូតឬក៏ប្រដាប់បោះធូលីអីអញ្ចឹងពាក្យពីរនឹងបញ្ចូលគ្នាយើងប្រែថាប្រដាប់ជូតឬក៏បោះធូលីដែលធ្វើពីរោមសត្វឬក៏យើងហៅថាអំបោះរោមសត្វហ្នឹងហើយពាក្យបន្តទៀតយើងអានថា recycling bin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  អញ្ចឹងពាក្យថា recycling bin យើងប្រែថាធុងដាក់របស់សម្រាប់ធ្វើឡើងវិញម្ដងទៀតអញ្ចឹងពាក្យថា recycling នេះយើងប្រែថាដែលយកទៅធ្វើឡើងវិញដែលយកទៅកែច្នៃឡើងវិញហើយពាក្យថា bin នេះយើងប្រែថាធុងអញ្ចឹង recycling bin យើងប្រែថាធុងដាក់របស់សម្រាប់ធ្វើយកទៅកែប្រែឬក៏កែច្នៃឡើងវិញមួយទៀតពាក្យថា oven cleaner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  ពាក្យថា oven cleaner យើងប្រែថាថ្នាំលាងចង្ក្រានអាំងពាក្យបន្តទៀតពាក្យថា rubber glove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  យើងប្រែថាស្រោមដៃកៅស៊ូដែលពាក្យថា rubber នេះយើងប្រែថាកៅស៊ូហើយពាក្យថា glove នេះសំដៅទៅលើស្រោមដៃអញ្ចឹង rubber glove យើងប្រែថាស្រោមដៃដែលធ្វើពីកៅស៊ូពាក្យបន្តទៀតពាក្យថា steel wool soap pads steel wool soap pads steel wool soap pad ពាក្យថា steel wool soap pad នេះប្រែថាអាចដៃសម្រាប់ដុសឆ្នាំង rug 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 យើងប្រែថាក្រណាត់ឬក៏កន្ទោបសម្រាប់ជូតធូលី step ladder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  ពាក្យថា step ladder យើងប្រែថាជណ្ដើរ glass cleaner glass cleaner glass cleaner ពាក្យថា glass cleaner យើងប្រែថាថ្នាំលាងកញ្ចក់ broom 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 យើងប្រែថាអំបោះ sponge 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 យើងប្រែថាអេប៉ុងរបស់យើងសម្រាប់យកទៅលាងចានអីហ្នឹងគេហៅថា sponge ហ្នឹងពាក្យបន្តទៀតគឺពាក្យថា dustpan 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 ពាក្យថា dustpan យើងប្រែថាប្រដាប់កាបសម្រាម trash bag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 s ប្រែថាថង់សម្រាម vacuum cleaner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  យើងប្រែថាម៉ាស៊ីនបូមសម្រាម vacuum cleaner attachment vacuum cleaner attachment vacuum cleaner attachment ពាក្យថា vacuum cleaner attachment យើងប្រែថាដងតម៉ាស៊ីនបូមសម្រាម vacuum cleaner bag vacuum cleaner bag vacuum cleaner bag យើងប្រែថាថង់ម៉ាស៊ីនបូមសម្រាម wet mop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  យើងប្រែថាអំបោះជូតទឹកសើម dust mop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  យើងប្រែថាអំបោះបោះធូលី
furniture polish furniture polish furniture polish យើងប្រែថាថ្នាំជូតតុទូឲ្យរលោង bucket ឬក៏ pail bucket ឬក៏ pail bucket ឬក៏ pail យើងប្រែថាធុង dish tower dish tower យើងប្រែថាកន្សែងជូតចាន dish tower យើងប្រែថាកន្សែងជូតចានបាទជាចំពោះវីដេអូនេះខ្ញុំសូមបញ្ចប់ប៉ុណ្ណឹងហើយសូមអរគុណសម្រាប់ការទស្សនាវីដេអូរបស់ខ្ញុំហើយសូមបងប្អូនជួយ Subscribe Like Share ហើយនិង Comment ចំពោះវីដេអូខ្ញុំបាទផងបាទសូមអរគុណ